សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងនាងខ្ញុំប៉ុននេះហើយថ្ងៃនេះនាងខ្ញុំផាត់មុខបែប girly ចឹងបងអ្នកទាំងអស់គ្នាចង់ដឹងថាខ្ញុំផាត់មុខយ៉ាងណា complete keep watching ហើយជួយ subscribe to my channel ផងណា let's get started មុននឹងផាត់មុខគឺខ្ញុំលី gram the fresh shop ធំតែខ្មុំអូខេអញ្ចឹងបន្តមកទៀតគឺខ្ញុំប្រើ BB cream របស់ Kiss Me ហើយខ្ញុំជួយចិត្ត BB cream ហ្នឹងមែនតើពួកអីវាមានជាតិសំណើមហើយពេលយើងលាបទៅចូលមុខល្អហើយពណ៌វាក៏អត់សូវសស្រពុះដែរមើលទៅបែបធម្មជាតិមកអូខេបន្តមកទៀតគឺយើងប្រើ concealer ដើម្បីបិទបាំងស្នាមយើងចំពោះការផាត់ផ្នែកដំបូងគឺខ្ញុំប្រើពណ៌សាច់យើងយកពណ៌កញ្ឆក់មកផាត់នៅកន្លែងគល់ផ្នែករបស់យើងហើយនឹងខាងក្រោមផ្នែកតបមកទៀតគឺខ្ញុំយកពណ៌ក្រហមយើងដាក់វាខាងក្រោយហើយនឹងកន្លែងកណ្ដាលហ្នឹងអូខេបន្តមកទៀតខ្ញុំនឹងប្រើពណ៌នេះហើយយើងយកពណ៌ដែរហ្នឹងយកមកដាក់ខាងក្រោមផ្នែកដូចគ្នាពណ៌នេះយើងយកមកដាក់នៅផ្នែករបស់យើងកន្លែងកណ្ដាលពណ៌ secret ហ្នឹងយកមកដាក់នៅកន្លែងក្រោមផ្នែកនេះដើម្បីឲ្យឃើញផ្នែកយើងរាងធំយើងអាចដាក់ពណ៌ bling bling ហ្នឹងគឺនៅកន្លែងនេះយកពណ៌ទឹកខូចហ្នឹងមក highlight ខាងលើនេះបន្តមកទៀតគឺខ្ញុំនឹងគូស eyeliner ហើយគូសខាងក្នុងនេះផងអូខេអញ្ចឹងបន្តមកទៀតគឺយើងកាប់រោមភ្នែកអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំអត់ប្រើរោមភ្នែកទេតែខ្ញុំប្រើ Fix Mascara របស់ Etude House និយាយទៅ Mascara ហ្នឹងគឺជួយធ្វើឲ្យរោមភ្នែកយើងបានណាវាជា Fix Mascara ធ្វើឲ្យរោមភ្នែកយើងហ្នឹងនៅចំកន្លែងតែពេលអ្នកទាំងអស់គ្នាលាបគឺត្រូវរៀងអត់ធ្មត់បន្តិចអួយបើលាបខុសគឺវាហូមផ្នែកហ្នឹងវានឹងរៀងហឹងអញ្ចឹងដល់ពេលដែលហឹងហើយគឺចប់ហើយពេលដែលយើងលាបអាហ្នឹងហើយគឺយើងអត់លាបម៉ាស្ការ៉ាភ្លាមទេខ្ញុំទុកវាផ្លែអញ្ចឹងយើងនាំគ្នាមកគូសចានសិនលើហើយមិញបើសាតវាបែកអញ្ចឹងទៅអានឹងវាមកច្រើនពេកខ្ញុំភ្លេចគោះអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាភ្លេចច្រើននៅពេលដែលយើងលាបColor ផ្នែកក៏ដោយ Color ធ្វើក៏ដោយនៅពេលនេះយើងគោះបន្តិចដើម្បីឲ្យវាកុំឲ្យវានៅដកកកដុំពេកណាតបមកទៀតគេខ្ញុំនឹងប្រើMisha 4D យកពណ៌ secret ដែរហ្នឹងគឺយកមក contour នៅខាងចុងទៅហ្នឹងហើយឲ្យដល់ថ្មយើងឡើងពុះគឺខ្ញុំនឹងប្រើពណ៌ដែលខ្ញុំយកមក highlight ផ្នែកខ្ញុំចង់ឲ្យវារៀងពណ៌ធម្មជាតិអញ្ចឹងខ្ញុំអត់contour វាខ្លាំងពេក
ផ្លិចផ្លិចផ្លិចអើយចាំបានអត់សូវខ្ជូតខ្ញុំនឹងប្រើពណ៌អត់សូវអលីងនេះផ្លែអស់យ៉ាអញ្ចឹងខ្ញុំនឹងប្រើពណ៌ហ្នឹងលាយជាមួយពណ៌នេះសម្រាប់ដាក់ color ពណ៌ខ្ញុំចង់ឲ្យកដាហ្នឹងវាមានជាតិពណ៌ក្រហមជាងនឹងតិចទៀតអញ្ចឹងខ្ញុំនឹងប្រើពណ៌រៀងក្រហមបែបតខូចមកដាក់នៅកន្លែងកដានេះគ្រីស្ទីននេះដូចជាលេខ1ហើយដាក់ឲ្យយើងទៅនេះអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានការ make up របស់ខ្ញុំអញ្ចឹងកុំភ្លេចជួយ subscribe ហើយ share វីដេអូនេះផងណាជួបគ្នាថ្ងៃក្រោយទៀតអឺហើយចំពោះបងនៃសក្តិស្លាញ់នៃចិត្តចុះមកដល់ហ្នឹងជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អហើយក៏ដូចជា having a very sweet time with your sweetheart ឬក៏ with your family your friend ហើយសូមចាំជាមួយថាកុំធ្វើអ្វីដែលឲ្យប៉ះពាល់ដល់អនាគតរបស់យើងអូខេ